ស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆាណែល អ្នកនាងតាមរយៈខ្សែភាពយន្តរឿងជាច្រើនដែលបានសម្ដែងការពីប្រមាណឆ្នាំមុនដែលពិតជាទទួលបាននូវកេរ្តិ៍ឈ្មោះបោះសម្លេងល្បីរន្ទឺប្រចាំប្រទេសកម្ពុជាតែម្ដងនិងមានអ្នកចំនួនអ្នកគ្រប់គ្រងយ៉ាងច្រើនលើសលប់ដោយសារតែទេពកោសលនៃការសម្ដែងភាពយន្តនិងសម្រស់ដ៏ស្រស់ស្អាតផូរផង់មើលទៅមិនចេះចាស់របស់អ្នកនាងផងដែរ ដែលឡាយទូបីជាអ្នកនាងបានបាត់មុខពីសិល្បៈច្រើនឆ្នាំក៏ពិតមែនក៏ប៉ុន្តែសម្រស់របស់អ្នកនាងគឺនៅតែរក្សាបានភាពស្រស់ស្អាតនិងក្មេងជាងវ័យដដែលបើទោះបីជាអ្នកនាងរៀបអាពាហ៍ពិពាហ៍នឹងមានកូនរួចទៅហើយក្តីប៉ុន្តែបើយើងមើលទៅសាច់ឈាមរបស់អ្នកនាងគឺមានសាច់មុខសមាត់ខៃគ្មានស្នាមជ្រៀវជ្រួញជាពិសេសនោះគឺរូបរាងរបស់អតីតតារាសម្ដែងស្រីរូបនេះ ឥឡូវនេះគឺឃើញថាស្រកគីឡូអស់ច្រើនជាងមុនគូសមដែរដែលមើលទៅគឺកាន់តែបង្ហាញរូបរាងគួរឲ្យស្រឡាញ់ជាងមុនទ្វេដងក្រៅពីបានឃើញដូច្នោះមកក៏ធ្វើឲ្យមហាជនជាច្រើនពោលពាក្យសរសើរមិនដាច់ពីមាត់ទៅលើតារាស្រីរូបនេះដែលមានវិធីសាស្ត្រក្នុងការថែរក្សានៅសម្រស់ឲ្យនៅតែស្រស់ស្អាតមិនចាញ់តារាក្មេងៗចំនួនក្រោយនោះទេ ចាអញ្ចឹងយើងក៏លើកមើលរូបភាពប៉ុន្មានសន្លឹករបស់អ្នកនាងជាពិសេសគឺរូបចាដែលបានឲ្យឈរបង្ហាញរៀងនេះគឺមើលទៅគឺស្រស់ស្អាតប្លែកតែម្ដងណាចារូបរាងមើលទៅគឺស្ដើងចាតែម្ដងអ្នកនាងអស់សឺស្ថេរាគាត់ស្រកគីឡូអស់ច្រើនចាចាហើយក៏សូមបន្តជាមួយនឹងព័ត៌មានសិល្បៈយើងមួយទៀតផងដែរចាហើយសម្រាប់ព័ត៌មាននេះដែរគឺដាក់ចំណងជើងថា ឈុំបតីគឺបានបង្ហាញនៅរូបភាពចាផ្អែមល្ហែមជាមួយនឹងចាស្វាមីជាច្រើនសន្លឹកនៅពេលធ្វើដំណើរកំសាន្តនាងឈុំបតីដែលជាតារាសម្ដែងស្រីក៏ទទួលបាននៅកេរ្តិ៍ឈ្មោះបោះសម្លេងនិងមានប្រិយមិត្តជាច្រើនគាំទ្រទៅលើស្នាដៃនៃការសម្ដែងរបស់នាងផងដែរ នាងក៏បានរៀបអាពាហ៍ពិពាហ៍ថ្មងថ្មីជាមួយនឹងស្វាមីរុកស្រស់សង្ហាតាមប្រពៃណីកាលពីប្រមាណខែកន្លងទៅប៉ុន្តែចំពោះសកម្មភាពប្រចាំថ្ងៃរបស់ពួកគេគឺកាន់តែមានភាពល្អល្អិនជាមួយគ្នាគួរឲ្យកត់សម្គាល់ទន្ទឹមនឹងនេះកន្លងមកមិនថាពួកគេនៅជាគូដណ្ដឹងនឹងគ្នានៅឡើយឬរហូតមកដល់ពួកគេរៀបការរួចហើយនោះទេគេក៏នៅសង្កេតឃើញថាតារាស្រីរូបនេះគឺឧស្សាហ៍បង្ហាញមុខជាមួយនឹងស្វាមីក្នុងការធ្វើដំណើរកម្ស
kia từ vinh từ mọc phòng đài chia sẻ đôi chị bé thay thay ní trong vật tay rum cho mùi nước sau mây dệt tì sờ lanh nâng cru xe bàn nằm kia từ lồng hai cái nơi khẹt cầm bột lại bàn bật đặt chốt nơi rụp hiệp tại pin nè cha bằng hai nơi phía nước sna group tì gần lại group po bật chết sweet clang mệt tên hai tam là dệt rụp thọ từng ở ní bàn thổi nè cầm tro sang ta là chết score chấm đồ tài hái bàn nè từng pin cái miếng cha sụp hẹ mông cồn bà em là hai nơi kia bài mệt đại đôi sờ mọi nước score clang bài nè chúng ta tung tên nâng đầm nào công sản cho tất cả nạc khát công bố rồi bỏ lên những chung bật tay nâng xóa mây cái đồ chìa bằng hai nơi rút phía sắp ạp tiệm phát nếch tay mà đoàn đó là Disney cái chân này có tạm đàn mớ nế chả khởi nhau hai cứ bảo em là hai em chả chọn là chiếc score chùm nụ hả nế chả hai cơ chung bố tất đo cú xóa mây chả xong ôi miên sắp hẹp mong cô bạp ni chìa rìu rồi hồn chả chả nếch chung có xong bánh chóp cho mùi nâng ở bộ đồ miền bỏ chân tại trầm bánh này chả ở con chú bố cả tạm đoàn tù xin nà rồi bỏ ở lộn lại niên chúc nên ở video cơ hội tiết.